ហ្នឹងគឺសំណាងក៏ទីកម៉ូតូតាល់ថាបើទីអត់តាន់ក៏គាត់ដល់មួយម៉ូតូហ្នឹងគឺជាប់គ្នាហ្នឹងខ្ញុំលើក្រោកទៅងាកមកឃើញគាត់មកដល់ហ្នឹងយោហើយបាក់គាត់ទីម៉ូតូចេញមកតាន់ទៅអីគឺបាត់កនៅហ្នឹងហ៎អូចឹងគាត់ឃើញបាក់ក៏ខំទីម៉ូតូថាក្រោយវិញក្រោយវិញលើក្រោយទៅត្រូវតែឆ្នែអាយ៉ាដល់ចឹងហ៎គាត់ធ្វើម្នាក់2នាក់បាទផងមួយស្រីមួយខាងស្រីគាត់ត្រូវតែខាងប្រុសត្រូវខ្លួនត្រូវឆ្កាគឺអាម៉ូតូនោះគាត់ធ្វើដំណើរមកដល់ចំណុចដើមឈើខាងលើក៏ដើមឈើខាងលើនោះឮសំឡេងប្រុសបណ្ដាលឲ្យបាក់មកក៏ម្នាក់បើកម៉ូតូគាត់ព្យាយាមថយម៉ូតូមកខាងក្រោយបើគាត់ថយអត់ទាន់ទេអាចនឹងបត់កស្លាប់នៅទីតាំងកន្លែងកើតហេតុតែម្ដងគឺបត់ល្អទៅជឿអត់មេឈើអ្នកមកប៉ុណ្ណឹងហ្នឹងហេងគាត់ហ្នឹងហេងហើយបើហួចបន្តិចងាប់ទៅទីមកគេថាបានថាមកជួមកកាយបន្តិចងាប់ទៅពី The new Isuzu MiUA further than luxury. Wycam internet ជម្រើសដ៏ពេញនិយមសម្រាប់កិច្ចហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទពេលជាពលកម្លាំងមីស៊ីហាបុលគ្រប់គ្រងមុខជានិច្ចហើយជាពលកម្លាំងឆេមពីនត្រជាប្រហើជាមួយរសជាតិម៉ង់តាទឹកប្រហុកម៉ែរួយប្រើបាត់គ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខបសុំគ្រប់នឹងជំរាបសួរប្រិមត្តទូទស្សនិកជនជាទីគោរពដែលនិយមធ្វើការតាមដានអង្គភាពព័ត៌មាន TV Facebook មានករណីដោយដើមឈើមួយដើមបានរយះមែកសង្កត់មកលើម៉ូតូបណ្ដាលឲ្យបរោះម្នាក់បានរងរបួសធ្ងន់ចំពោះអ្នកជិះខាងក្រោយគឺរងរបួសគួរសមដែលទីតាំងចំណុចកើតហេតុដែលនៅតាមបណ្ដោយនំផ្លូវកម្ពុជាក្រោមក្នុងសង្កាត់បឹងកក់1ខណ្ឌទួលគោកក្នុងសង្កាត់ទឹកល្អក1ខណ្ឌទួលគោករាជកំពេញអាជុំវិញកណ្ដាលខាងលើយើងឃើញចាស់ស្ដែងគឺម៉ូតូនៅខាងក្រោមនៃដើមឈើតែម្ដងបើតាមប្រភពព័ត៌មានបាក់ថំពីបងប្អូនវិជ្ជាជីវៈថាមុនពេលកើតហេតុម៉ូតូនោះក៏ធ្វើដំណើរមកដល់ចំណុចដើមឈើខាងលើក៏ដើមឈើខាងលើនោះឮសំឡេងប្រុសបាទហើយក៏បណ្ដាលឲ្យបាក់បាទមកក៏អ្នកបើកម៉ូតូក៏ព្យាយាមថយម៉ូតូមកខាងក្រោយបាទបើគាត់ថយអត់ទាន់ទេអាចនឹងបត់កស្លាប់នៅទីតាំងកន្លែងកើតហេតុតែម្ដងហើយយើងឃើញយ៉ាងស្ដែងមកទល់ពេលនេះគឺជនរងគ្រោះដែលគាត់ជាអ្នកបើកម៉ូតូដែលជាបរិសុទ្ធគឺរងរបួសរយះចង្ការដេររហូតដល់2ជាន់ឥឡូវត្រូវបានបញ្ជូនកាន់ទីពេទ្យហើយចំពោះអ្នកធ្វើដំណើរនៅខាងក្រោយគឺរងរបួសគួរសមដែរឥឡូវយើងតាមដានទស្សនវិទ្យាទាំងស្រុងជុំវិញទីតាំងខាងលើនេះបងមុនពេលកើតហេតុយ៉ាងម៉េចដែរបងពេលដំបូងហ្នឹងខ្ញុំលើក្រោកទៅងាកមកឃើញគាត់មកដល់នឹងយកបងមកដល់នឹងហើយបាក់គាត់ទាញម៉ូតូចេញមកទាន់ទៅអីគឺបាត់កនៅនឹងបងអូចឹងគាត់ឃើញបាក់ក៏ខំទាញម៉ូតូថាក្រោយវិញក្រោយវិញទៅក្រោយទៅត្រូវតែឆ្កែអាយ៉ាដល់ចឹងបងឡាមើលដេ2តង់នេះគាត់នៅបាត់កធំនេះជួនគាត់ទៅមិនចឹងគាត់ធ្វើដំណើរមកអ្នកដែរគាត់ធ្វើដំណើរ2នាក់បាទផងមួយស្រីមួយខាងស្រីគាត់ត្រូវតែខាងប្រុសត្រូវខ្លួនត្រូវឆ្កាគឺហើយឆ្កាកើបាទចឹងគាត់តែយើងអង្គុយមកយើងកន្លែងមកឃើញដើមឈើនោះបាក់ហ្មងគាត់លឺក្រាក់មកងាកមកឃើញគាត់មកដល់នឹងបាត់ហើយខ្ញុំថាពេលមិញហ្នឹងស្រីថាបងគាត់ដល់បងមកគាត់ថយតែបន្តិចមកដល់មកបាក់ហូងហ្នឹងហ្នឹងសំណាងក៏ទីកម៉ូតូតាល់ហ្នឹងថាបើទីអត់តាន់ក៏គាត់ដល់មួយម៉ូតូហ្នឹងគឺជាប់គ្នាហ្នឹងហ្មងថ្ងៃសាក់សម័យមើលបានម៉ូតូថ្ងៃសាក់សម័យមើលដឹងបាទសាក់សម័យមើលបានម៉ូតូទៅហ្នឹងឯងមើលសាក់សម័យមើលបើគាត់អត់កិច្ចតាន់ដើមហ្មងអរគុណអរគុណបងអរគុណបាទបើមិនបានឃើញនេះគឺជាមេឃដែលបាទរហែកមកប្រិមិត្តបាទមកចំហៀងដើមតែម្ដងហើយបណ្ដាលឲ្យបាទសង្កត់ទៅលើម៉ូតូដែលកំពុងតែធ្វើដំណើរតាមដងផ្លូវបណ្ដាលឲ្យបរិសុទ្ធម្នាក់បានរងរបួសធ្ងន់ហើយម្នាក់ទៀតដែលរួមដំណើរខាងក្រោយនេះគឺរងរបួសគួរសមហើយត្រូវបានបញ្ជូនកាន់ទីពេទ្យហើយជុំវិញទីតាំងខាងលើយើងឃើញជាក់ស្ដែងកម្លាំងគណៈវិជាការឯកភាពខណ្ឌទួលគោកលោកបានដឹកនាំកម្លាំងមកទីតាំងខាងលើដើម្បីបាទយកក្រណាដើម្បីធ្វើការកាត់ដើមឈើខាងលើនេះ
ចេញនឹងយកម៉ូតូចេញផងដែរហើយអញ្ចឹងក្នុងនាមយើងប្រព័ន្ធអបសាយមានតែការគ្រប់សារសុំមែនតើដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវទាំងអស់សូមបង្កើននៃការប្រុងប្រយ័ត្នបើមានមេឃភ្លៀងខ្យល់អីនេះសូមមេត្តាគុំជ្រកក្រោមដើមឈើក៏ដូចជាស្លាកប៉ាណូយើងខ្លាចមានហានិភ័យកើតឡើងបែបនេះដោយសារតែកាក់ដីខាងលើនេះគឺគាត់ធ្វើដំណើរតាមដងផ្លូវទេដោយសារតែមុនហ្នឹងគឺមានភ្លៀងបាទអត់មានខ្យល់មានអីទេហើយស្របពេលហ្នឹងក៏ដើមឈើខាងលើហ្នឹងបានរយះមេឃបាទមកចំហៀងមកបាទសង្កត់ទៅលើម៉ូតូតែម្ដងបណ្ដាលឲ្យបរោះដែលគាត់ជាអ្នកបើកម៉ូតូហ្នឹងគឺរងរបួសបាទបាទតាមការបញ្ជាក់បឋមពីប្រជាពលរដ្ឋថាបាទចកាគាត់នៅគឺរយះអស់ហើយដោយសារតែដើមឈើខាងលើបុកឲ្យអ្នកបុកក៏ដូចជាសង្កត់ពីលើប្រិមិត្តអីអ្នកធ្វើដំណើរពីខាងក្រោយរងរបួសគួរសមគឺជានារីអញ្ចឹងម៉ូតូនេះគាត់ធ្វើដំណើរពីអ្នកយើងមិនដឹងថាជាប្តីប្រពន្ធឬក៏ជាបងប្អូនទេឬក៏អ្នកស្គាល់គ្នាប្រិមិត្តដោយសារតែមានស្រីម្នាក់ប្រុសម្នាក់ហើយដោយសារតែយើងមកដល់ទីតាំងខាងលើគឺជន់រងគ្រោះបានបញ្ជូនទៅកាន់ទីពេទ្យហើយពូតិចមុនពេលកើតហេតុហ្នឹងគាត់ធ្វើដំណើរតាមដងផ្លូវហ្នឹងតាមទិសត្រង់អញ្ចឹងចាំទៅខ្ញុំនៅក្នុងតែមើលឃើញតាបាទចាហើយដល់ពេលចាំទៅដល់តាមហ្នឹងអានេះធ្លាក់មកគេទៅអោនោះអត់អីទេវាត្រូវតែតែអាឈើហ្នឹងណាអាឈើហ្នឹងទៅជាងឈីបន្តិចទៅអោនោះចេញមកហើយទៅពេទ្យលីងរបូលីងអីហ្នឹងអូចឹងគាត់កំពុងតែធ្វើដំណើរដល់ឈើហ្នឹងបាក់សកត់យកតែម្ដងចាចាអូឃើញនៅនោះអូមិញឃើញស្ដាងស្ដាងហ្នឹងចាបាទនេះឲ្យតែខ្ញុំឯនេះបាទចាអរគុណអរគុណបាទប្រាវមកហ្នឹងហ្នឹងហើយចេញមកភ័យខ្លួនជួយលើក៏ស្មាងនឹងហ្នឹងហើយជួយវិគិតជើងវាយកចាញ់តាគាត់ជួយយកចាញ់ហ្នឹងយកចាញ់តាគ្នានឹងធ្វើបន់ល្អទៅជឿអត់មេឈើអ្នកមកប៉ុណ្ណឹងហ្នឹងហ៎ហេងឯគាត់ហ្នឹងហេងហើយហ្នឹងហើយបើហូងបន្តិចងាប់ទៅពីមកគេថាបាត់ថាមកជ្រោមកកាយបន្តិចងាប់ទៅពីនេះហ្នឹងហើយហើយជិះទៅប៉ុនឯងមិនមែនអ្នកដីព្រោះជុំជីកជំនាញហ្នឹងបាទប៉ុនទេតំណាងគាត់ធ្វើបន់ល្អយធ្វើបន់ល្អដល់តែពីតំណាងរបស់គេអញ្ចឹងហ្នឹងណាThe new Isuzu MU-8 further than luxury. Wycam internet ជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណាក់តំណងតាមរយៈលេខទូរស័ព្ទហើយជាពលកម្លាំងមីស៊ីន Powerful ទុកប្រឹងមុខជានិច្ចហើយជាពលកម្លាំង Champion ត្រជាប្រហើជាមួយរសជាតិម៉ង់តាប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់